បាទសួស្តីបងប្អូនបាទមកជួបគ្នាសាជាថ្មីម្ដងទៀតហើយបាទនឹង channel កូនឆ្កែបាទលើនេះមកមួយវងបាទស្អាតស្អាតមែនតើបងប្អូនមានពណ៌សពណ៌ក្រហមបាទពៀលក៏មានបាទបងប្អូនបាទស្អាតស្អាតមែនតើបងប្អូនឃើញវីដេអូនេះហើយជួយកด share like ម្នាក់មួយមកបាទមើលទៅរៀបជួរគ្នាបាទដល់ម៉ោងបាយហើយបងប្អូនទៅរៀបជួរគ្នាបាទនេះគឺក្រហមសុទ្ធបងប្អូនដូចខ្លាឃ្មុំបាទស្អាតស្អាតមែនតើហើយនេះវិញដូចតោបងប្អូនមានមុខមុខធំមែនតើបងប្អូនស្អាតបាទនេះនៅមុខ cute slow ដល់មើលនេះបាទមុខ cute មែនតើបងប្អូនមើលឃើញហើយគួរឲ្យស្រឡាញ់បាទចេះប្លែងចេះប្លែងប៉ុណ្ណឹងគួរឲ្យខ្នាញ់បងប្អូនចេះលេងត្រេះបងខំថងហើយចូលក្រុមទៀតរត់មកអូរត់ដេករត់ណក់ដេករត់ណក់បាទតាស្អាតមែនតើបងប្អូននេះចូលដល់តោម៉ាចតោម៉ាចយោធំមែនតើបងប្អូនកាចយយៈកាចមែនបងប្អូនកាចទៅឃើញនេះនៅលបមកពីចងាយបងប្អូនកាចមួយនេះកាចធំមែនតើបងប្អូនមានវាធំមែនតើនេះកូនណាបងបែបាវាប៉ុណ្ណាបងប្អូននេះក៏កូនវាប៉ុណ្ណេះមកបាវាធំប៉ុណ្ណាបងប្អូនអូយធំមែនតកាចមកមួយនេះមុខប្រើណាវាដល់កាចហើយវាធំមែនតើបងគេមនុស្សលបចាំចាំខំសัตว์ខ្ញុំឃើញមុខក៏ដឹងតកាចដែរមើលនេះកាចមែនតើបងប្អូនមុខវាមុំមុំមកមុខក៏ហៅមកមុខវាឃើញខ្លាចចឹងបងប្អូនឃើញមុខវាក៏ដឹងតែបើហើនដែរមួយហ្នឹងបើហើនដែរមុខវាលោមកឲ្យលោមកឲ្យអូវាសាហាវបងប្អូនមុខកាចជាមួយនឹងមុខកាចមុខវាកាចបងកាចតែស្អាតស្អាតមែនតើជើងដៃធំធំជើងដៃធំខ្លួនក៏ធំចូលដល់លពោខ្មៅម្ដងអូអានេះមុខធំជាងមុននេះបងប្អូនដូចខ្លាំងមុំលិចមុខលិចភ្នែកលិចមាត់អស់លីងបងប្អូនទៅលិចអស់ចូលដល់ភ្នែក4អូភ្នែក4ដើរក្នុងព្រៃបងប្អូនគេដើរក្នុងព្រៃដើរឃើញបកកតុយអូអូឃើញសត្វហ្នឹងបងប្អូនខំសត្វ bye bye បងប្អូនបាទ។